ដោយសារតែឃើញខាងនៅក្រៅប្រទេសគាត់បានផុសថាមានការសរសេរពីបងប្អូននៅខាងជួរមុខថាមិនឲ្យបាញ់ឲ្យគេមកបាញ់ស្លាប់នៅក្នុងត្រង់សេអញ្ចឹងគឺវាជារឿងមួយដែលមិនគួរក្នុងការយកមកផុសទេព្រោះកងទ័ពមួយមួយគឺមាននេះនៅក្នុងដៃហើយថ្នាក់លើក៏មិនមែនឲ្យកងទ័ពយើងមកស្លាប់ដែរมันអាចឲ្យគេចូលមកឈ្លានពានបានទេអញ្ចឹងយើងនៅគោរពបទឈប់បាញ់ដោយសារតែមានការគ្របផ្លោងគ្របអីមកដូចជាថ្ងៃមិញខាងក្រសួងក៏គាត់បានប្រកាសដែរអញ្ចឹងចំណុចដែលថាឲ្យគេមកបាញ់ស្លាប់នៅក្នុងត្រង់សេយើងបន្តបន្តគឺមិនមែនជាការពិតទេបងប្អូនអាចមើលបាននៅក្នុងដៃអញ្ចឹងយើងគឺយើងមានសិទ្ធិក្នុងការការពារនៅពេលដែលចូលមកឃើញអាហ្នឹងយើងនឹងអនុវត្តនៅតាមជាក់ស្ដែងអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់ហើយបើសិនជាការសរសេរនោះគឺជាទាហានដែលគាត់តាក់ទងទៅគាត់ឈប់ពីទាហានទៅហើយត្រឡប់ទៅផ្ទះវិញបានអញ្ចឹងពីខ្ញុំទៅគឺមានតែប៉ុណ្ណឹងតស៊ូក្នុងការពារទឹកដីរបស់យើងបន្តទៀតនិងគោរពតាមបទបញ្ជានិងតាមការចុះនៃការបទឈប់បាញ់បាទអរគុណច្រើន។